Trong số tôi master tha ca đại dương tinh tiệt mày chả hai đấy mình thời tại đầm rơi ở dương ở tu tiên mơ hồng suối. To check the feng shui before you buy, and then you can choose the place with the best feng shui. បើសិនយើងទិញចំប៉ះផ្ទះដែលមិនល្អក៏យើងពិបាកក្នុងការកែប្រែដែរបើសិនជាក្នុងលក្ខខណ្ឌមួយដែលមិនអាចកែប្រែបាន You can check the story of the place. I mean, this place has a story. Like someone used to live there before. យើងត្រូវចេះឆែកមើលប្រវត្តិអគារហ្នឹងឲ្យបានច្បាស់លាស់សិននេះជារឿងទី1 Or you want to buy a property for investing with feng shui, you can avoid a lot of troubles. ទូរទស្សនិកជនទិញផ្ទះសម្រាប់រស់នៅឬក៏ទុកសម្រាប់វិនិយោគចំណេញនៅថ្ងៃក្រោយទេកន្លែងដែលមានហុងស៊ុយល្អគឺតែងតែជៀសនៅបញ្ហាជាច្រើនបាន So what you have to remember is that good feng shui is always a good investment. The power of Feng Shui ឧបត្ថម្ភដោយ Wu Chi Tao អភិវឌ្ឍ អនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាសស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធី The Power of Feng Shui ចាដោយសារមួយដងអស់លោកអ្នកតែងតែបានជួបជាមួយនឹងវត្តមាននេះខ្ញុំសុធារានៅក្នុងកម្មវិធីចាយ៉ាងណាមិញយើងក៏បានជួបជាមួយនឹងវត្តមានលោកពិសិដ្ឋចាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីអ្វីដែលពិសេសចាសម្រាប់អស់លោកអ្នកនោះគឺនឹងជួបជាមួយនឹង Master Han ចាដែល Master Han គឺជាគ្រូជំនាញផ្នែកហុងស៊ុយដែលនឹងមកបកស្រាយនៅចាបញ្ហាផ្សេងៗពាក់ព័ន្ធជាមួយនឹង Feng Shui ទៅដល់អស់លោកអ្នកឲ្យបានជ្រាបផងដែរចាជំរាបសួរ Master Good evening. Good evening, ចា Master. ចាជំរាបសួរលោកពិសិដ្ឋចា បាទជំរាបសួរ សុខទុក្ខយ៉ាងណាដែរ Master សម្រាប់ Yes, I'm doing very well, thank you. And you? ចាសុខសប្បាយដូចគ្នាចា I'm good ចំពោះលោកពិសិដ្ឋយ៉ាងណាដែរសុខ បាទ ទុក្ខ សុខទុក្ខជាធម្មតាទេចុះបញ្ញាធិរា ចាសុខទុក្ខធម្មតាដូចគ្នាចាហើយថ្ងៃនេះផងដែរទស្សនិកជនគឺប្រធានបទរបស់យើងសម្រាប់យកមកជជែកនៅក្នុងថ្ងៃនេះគឺពិតជាពិសេសអ្នកដែលមានបំណងចង់ទិញផ្ទះថ្មីចាអញ្ចឹងនៅពេលដែលយើងចង់ទិញផ្ទះថ្មីយើងគួរថាត្រូវតែជ្រើសរើសទិញភ្លាមៗឬក៏ត្រូវតែស្វែងរកគ្រូហុងស៊ុយដើម្បីយើងមើលសិនថាតើយើងអាចទិញទីតាំងនឹងល្អឬក៏យ៉ាងណាចាហើយសម្រាប់ថ្ងៃនេះគឺ Feng Shui ពាក់ព័ន្ធជាមួយនឹងការទិញផ្ទះថ្មីចាហើយ Master នឹងមកបកស្រាយចាហើយក៏ដូចជាផ្ដល់នូវយោបល់ល្អៗសម្រាប់អស់លោកអ្នកសម្រាប់តែអ្នកដែលចង់ទិញផ្ទះថ្មីក៏ដូចជាអគារចង់សួរទៅ Master ថាការដែលយើងទិញផ្ទះថ្មីចាហេតុអីมันត្រូវតែតម្រូវឲ្យយើងស្វែងរកក៏ដូចជាការទូទាយមើល Feng Shui ចា Yes, it is very important for you when you buy a new house, when you buy a new building, or even when you buy a new land, to check the feng shui before. Because, as you know, more than 70% of the feng shui come from the landscape. And if the landscape is not good, you cannot change it. អញ្ចឹងសម្រាប់ Master Han ក៏បានលើកឡើងថាវាពិតជាមានសារៈសំខាន់សម្រាប់ទូរទស្សនិកជនបើសិនជាមានបំណងចង់ទិញគេអដ្ឋានថ្មីគួរតែសិក្សានិងពិនិត្យទៅលើហុងស៊ុយជាមុនសិនប្រមាណជា 70% នៃហុងស៊ុយគឺសិក្សាអំពីបរិស្ថាននិងទិដ្ឋភាពខាងក្រៅមានថាទីធ្លាផ្នែកខាងក្រៅអញ្ចឹងនៅពេលដែលយើងមុនទិញគេអដ្ឋានថ្មីចាំបាច់ហើយក៏ជារឿងល្អដែរដែលយើងគួរពិនិត្យមើលនិងសិក្សាទៅលើហុងស៊ុយជាមុនសិន You see in the landscape the mountain, the water, and in the city, the road and the mountain, they have strong influences. You cannot change a mountain. You cannot change the river. Even a road in the city or a building in front of you, you cannot change it. So if it has a bad influence, you keep this bad influence and it is a strong bad influence. ចឹងសម្រាប់landscape ដែលសំដៅទៅលើទីធ្លាផ្នែកខាងក្រៅនៅពេលដែលយើងទិញផ្ទះមួយដែលហៅទីធ្លានៅខាងមុខផ្ទះឬជុំវិញផ្ទះហ្នឹងនៅពេលដែលមានផ្លូវមានអគារមានគេថាភ្នំដែលសំដៅទៅលើអគារហ្នឹងនៅជុំវិញហ្នឹងហើយយើងមិនអាចផ្លាស់ប្ដូរបានទេចា៎ថាមុននឹងទិញយើងត្រូវសិក្សាមើលថាតើជុំវិញហ្នឹងតើតង់ជាមួយនឹង landscape ដែលជាបរិស្ថានខាងក្រៅតើល្អឬមួយក៏អត់តែអ្វីដែលយើងបារម្ភនោះខ្លាចតែវាគឺជារឿងដែលអាក្រក់ហើយកត្តានេះហើយទើប Master Han suggest មានថាណែនាំឲ្យទូរទស្សនិកជនធ្វើការមើលពិនិត្យមើលទៅលើហុងស៊ុយសិនថាតើហុងស៊ុយដែលផ្ទះដែលយើងកម្រងនឹងទិញនេះគឺជាផ្ទះដែលមានហុងស៊ុយល្អឬមួយក៏អត់ And one more thing, I told you last time that the architecture is also important.
And the architecture of the house or building, it is not easy to change it. So it's also important for you to check the feng shui before you buy. ចឹងរឿងមួយទៀតដែលមានសារៈសំខាន់ផងដែរតើតងជាមួយនឹងស្ថាបត្យកម្មដែលសំដៅទៅលើសំណង់របស់ផ្ទះសំណង់អគារមានថារូបរាងរបស់ផ្ទះឬរូបរាងរបស់អគារចឹងទៅអញ្ចឹងកាលពីវគ្គមុនក៏ Master សប្តាហ៍មុន Master បានលើកឡើងដែរតើតងជាមួយនឹងស្ថាបត្យកម្មឬហៅថា architecture ហ្នឹងមានថាយើងក៏ត្រូវតែមើលទម្រង់អគារសំណង់អគារសំណង់ស្ថាបត្យកម្មនេះវាល្អឬមួយក៏អត់ដោយសារតែតើតងមួយសំណង់អគារតែសង់ហើយគឺសង់អីបាទនៅពេលដែលចេញជារូបរាងផ្ទះហើយពិបាកធ្វើការកែកុនមែនទែនអញ្ចឹងអ្វីដែលសំខាន់ Master បានលើកឡើងថាយើងពិនិត្យមើលចំណុចទាំងប្រមាណដែលគាត់បានលើកឡើងជាមុនសិនមុននឹងយើងសម្រេចទិញផ្ទះមួយចាអញ្ចឹងនេះខ្ញុំយល់ហើយអតិពលកាន់តែធំគឺវាល្អហើយព្រោះដោយសារអីផ្ទះហ្នឹងគឺវាអត់អាចផ្លាស់ប្ដូរបានទេដោយសារយើងធ្វើហើយអញ្ចឹងនេះខ្ញុំចង់ដឹងថាបើសិននៅពេលដែលផ្ទះហ្នឹងធ្វើហើយហីប៉ុន្តែទ្វាររបស់គាត់គឺអត់មានហុងស៊ុយទេប៉ុន្តែទីធ្លាខាងមុខផ្ទះគេហៅថាផ្នែកខាងក្រៅហ្នឹងក៏វាទលាយល្អដែរអញ្ចឹងវានៅចំជាមួយនឹងមុខផ្ទះតែម្ដងអញ្ចឹងកន្លែងហ្នឹងនៅពេលដែលទ្វារយើងអត់មានហុងស៊ុយហ្នឹងតើអាចធ្វើពិធីសាស្ត្រអីដើម្បីកែខៃបានទេ Master Yes, things are possible sometimes by changing the door, by changing the door direction. Of course, you can turn some bad influence to become very good indeed. អញ្ចឹងទូរទស្សនិកជនសម្រាប់រឿងនេះគឺវាអាចទៅរួចបានអញ្ចឹងនៅក្នុងករណីដែលផ្ទះមួយវាខុសតាក់ទងជាមួយនឹងទ្វារអញ្ចឹងយើងអាចសិក្សានិងធ្វើការរៀបចំទ្វារតាមរយៈគ្រូហុងស៊ុយជំនាញទៅគឺអាចផ្លាស់ប្ដូរពីទ្វារមួយដែលមិនល្អទៅជាទ្វារមួយដែលល្អបាន If the good potential of the surrounding is not received correctly by the door, yes, by changing the door, you can adjust the house, the building to the environment and make the feng shui much better. អញ្ចឹងបើសិនជានៅទីធ្លាជុំវិញផ្ទះរបស់យើងណាកញ្ញាតារាមាននៅហុងស៊ុយល្អចាតែបើសិនជាទ្វារយើងអត់មានហុងស៊ុយល្អក៏មិនអាចទាញយកនៅអារឿងល្អនឹងបានដែរអញ្ចឹងលុះត្រាតែផ្លាស់ប្ដូរទិសដៅរបស់ទ្វារនេះឲ្យត្រូវជាមួយនឹងទិសដៅដែលល្អដូចគ្នាទើបអាចទាញយកនៅធម្មពលដែលល្អពីខាងក្រៅហ្នឹងចូលមកបានចា That is why it is much better to check the feng shui before you buy and then you can choose the place with the best feng shui អញ្ចឹងនេះគឺជាកត្តាមួយដែលចម្បងដែល Master Han ធ្វើការណែនាំទៅដល់ទូរទស្សនិកជនថាមុនពេលដែលសម្រេចចិត្តទិញឬក៏ជ្រើសរើសនៅគេហដ្ឋានថ្មីណាមួយគួរតែសិក្សានិងមើលពិនិត្យទៅមើលលើហុងស៊ុយជាមុនសិនដោយសារតែបើសិនជាយើងទិញហើយទិញចំប៉ះផ្ទះដែលមិនល្អក៏យើងពិបាកក្នុងការកែប្រែដែរបើសិនជាក្នុងលក្ខខណ្ឌមួយដែលមិនអាចកែប្រែបានអញ្ចឹងសម្រាប់យោបល់របស់ Master Han គួរតែពិនិត្យជាមុនសិនចាទស្សនិកជនទាំងនាងខ្ញុំក៏ដូចជាអស់លោកអ្នកក៏ចង់ដឹងដែរថានៅពេលដែលយើងទិញផ្ទះយើងត្រូវតែធ្វើអ្វីខ្លះឬក៏មើលទីតាំងណាមួយអញ្ចឹងកុំភ្លេចអស់លោកអ្នកបើសិនជាមានបំណងចង់ទិញផ្ទះឬក៏ទិញអគារអីផ្សេងត្រូវតែចាស្វែងយល់ឲ្យបានច្បាស់លាស់អំពីក្បួនហុងស៊ុយនេះចាអញ្ចឹងចង់សួរទៅ Master ថាបើសិនជាដូចថាមានអតិថិជនរបស់គាត់ដូចជាទស្សនិកជនគាត់ចង់ទិញផ្ទះថ្មីតើមានអ្វីខ្លះដែលគាត់អាចមើលខ្លួនឯងបានណាមុនពេលដែលគាត់ទៅ Master សិនថាគាត់មានកលឹះអីខ្លះអាចមើលទៅដឹងថាផ្ទះនេះគឺវាមានហុងស៊ុយកន្លែងនេះមើលទៅវាអាចទិញបានដោយខ្លួនឯងណា Master Of course to make sure the feng shui is good by checking all the feng shui you need a master or a good practitioner but still there are some analysis that you can make by yourselfបាទជាការពិតណាស់ទូរទស្សនិកជនដើម្បីទិញបាននៅកន្លែងមួយដែលល្អយើងចង់បានហុងស៊ុយដែលល្អគឺយើងប្រកាសណាយើងត្រូវការគ្រូហុងស៊ុយដែលមានជំនាញដើម្បីធ្វើការចុះទៅមើលថាតើទីតាំងនេះមានហុងស៊ុយល្អឬមួយក៏អត់តាមរយៈជំនាញរបស់គាត់ចឹងទៅក៏ប៉ុន្តែសម្រាប់ទូរទស្សនិកជនដែលកំពុងតែទស្សនានៅក្នុងកម្មវិធីនេះ Master Han ក៏មានគន្លឹះមួយចំនួនដើម្បីចែកជូនទៅដល់ទូរទស្សនិកជនអំពីរបៀបក្នុងការមើលមួយចំនួនមុននឹងយើងអាចទិញដីឬក៏ទិញផ្ទះហ្នឹងបានដែល Master នឹងធ្វើការជំរាបជាបន្តបន្ទាប់ First you can observe so you can check the story of the place I mean if this place
has a story if someone used to live there before. So try to get the story. What happened in this house, in this building before, and why the owner wants to sell it. ចឹងរឿងទី1ដែល Master នឹងធ្វើការចែកជូនទៅដល់ទូរទស្សនិកជនទី1គឺត្រូវឆែកប្រវត្តិរបស់អគារឬក៏ផ្ទះ ឆែ នេះ កប្រវត្តិឲ្យបានច្បាស់ទៅសិន ថា គេ តើ ចា អគារហ្នឹងឬក៏ផ្ទះហ្នឹងមានប្រវត្តិយ៉ាងម៉េច ចា មូលហេតុអ្វីបានជាម្ចាស់មុនហ្នឹងសម្រេចចិត្តលក់អគារហ្នឹងតើអគារហ្នឹងនៅពេលដែលដាក់លក់ហ្នឹងមានអាយុកាលប៉ុណ្ណាហើយមានថាយើងត្រូវចេះឆែកមើលប្រវត្តិអគារហ្នឹងឲ្យបានច្បាស់លាស់សិននេះជារឿងទី1 អូចាទស្សនិកជនត្រូវ Also, beware of the cheap price, because a house or a building or even a land that is cheaper than the market price is often a bad one concerning the feng shui. ចឹងរឿងមួយទៀតដែលសំខាន់ជូនតកតងមួយតម្លៃម្ដង ចាតម្លៃ ជួនកាលទៅទូរទស្សនិកជនតែឃើញតកតងជាមួយនឹងឃើញតម្លៃរបស់ដីអគារឬក៏ផ្ទះណាមួយមានតម្លៃថោកហ្នឹងជាចង់ទិញចឹងណាតែមុននឹងទិញយើងត្រូវមើលសិនថាតើនៅពេលដែលតម្លៃរបស់វាទាបជាងទីផ្សារធម្មតាតម្លៃផ្ទះនៅម្ដុំហ្នឹងតម្លៃក្នុងតម្លៃមួយចឹងទៅតែមានអីផ្ទះមួយហ្នឹងមានតម្លៃទាបជាងគេអញ្ចឹងវាអាចនឹងមានបញ្ហាអីមួយនៅក្នុងផ្ទះហ្នឹងបានជាគេលក់ក្នុងតម្លៃទាបអញ្ចឹងនៅពេលដែលផ្ទះមួយដែលលក់ក្រោមតម្លៃទីផ្សារបែបនេះក៏អាចចាត់ទុកបានថាផ្ទះហ្នឹងគឺជាផ្ទះដែលអត់មានហុងស៊ុយដែរដោយសារតែអាចនឹងមានរឿងអីមួយពីក្រោយក្នុងហ្នឹងហើយបានជាគាត់សុខចិត្តសម្រាប់លក់ក្រោមទីផ្សារ Also, when you see a property that cannot be sold for a long time, for many weeks, many months, then it tells you also that something is bad, because bad feng shui creates some bad feeling to people who visit the place. Even if they don't know about feng shui, there is something bad they feel, and it makes them reluctant to buy. They don't want to buy. ចឹងរឿងមួយទៀតតកតងជាមួយនឹងអារម្មណ៍ម្ដងន័យថាបើសិនជាអគារឬក៏គេអាឋានឬកន្លែងមួយហ្នឹងដាក់លក់យូរហើយប៉ុន្តែអត់ដាច់មិនថាប្រើតែរយៈពេលយូរក្នុងការលក់ហ្នឹងអញ្ចឹងយើងអាចចាត់ទុកបានថាកន្លែងហ្នឹងក៏អត់មានហុងស៊ុយល្អដែរ So first, check that in front of the door you have a nice open space that can receive the qi from outside. And at the back, you need the protection. Behind the back is the most important. And it's good also to have protection on each sides like this. ចឹងរឿងដែល Master Han នឹងធ្វើការចែកជូនទៅដល់ទូរទស្សនិកជនតកតងជាមួយនឹងការទិញផ្ទះអាឋានថ្ងៃនេះកញ្ញាធីរ៉ារឿងទី1 Master បានលើកឡើងតកតងជាមួយនឹងខាងមុខទ្វារម្ដងទៀតទី1ពីមុខទ្វារយើងត្រូវមើលគេខ្លះទីធ្លានៅខាងមុខទ្វារគឺត្រូវតែទូលាយទី2យើងមើលខាងក្រោយផ្ទះយើងម្ដងខាងក្រោយគេមានថាមាន protection ហ្នឹងកន្លែងហ្នឹងគឺសំដៅទៅលើមានផ្ទះមានអីពីក្រោយចឹងទៅដែលជួយការពារចឹងទៅតែបើសិនជារឿងមួយទៀតដែលសំខាន់ណាបើសិនជាមានផ្ទះអមសងខាងទៀតនឹងកាន់តែល្អនេះបើតាមការលើកឡើងរបស់ Master And then the yin behind the back, a mountain behind the back, or another building, or another house that should be the same height, in order to protect the yin part, which is family life and health. ចឹងរឿងមួយទៀតតកតងជាមួយនឹងយិនផ្នែកខាងយិនម្ដងយិននឹងសំដៅទៅលើការពិនិត្យផ្នែកខាងក្រោយផ្ទះវិញម្ដងមានន័យថានៅខាងក្រោយផ្ទះហ្នឹងគឺមើលថាខាងក្រោយហ្នឹងបើសិនជាមានផ្ទះនៅពីក្រោយយើងហើយផ្ទះហ្នឹងក៏ត្រូវតែមានកម្ពស់ស្មើនឹងផ្ទះរបស់យើងដែរគេថាដំបូលផ្ទះហ្នឹងគឺស្មើគ្នាតែម្ដងហើយនៅពេលដែលនៅខាងក្រោយផ្ទះហ្នឹងគឺមានផ្ទះដូចគ្នាដើម្បីជួយការពារផ្ទះរបស់យើងហ្នឹងវានឹងជួយទៅដល់សុខភាពហើយនឹងជួយទៅដល់ធ្វើឲ្យជីវិតគ្រួសារនៅក្នុង family មានថានៅក្នុងគ្រួសាររបស់យើងមានសុភមង្គលផងដែរ ចាជាទូទៅប្រជាជនរបស់យើងគាត់គិតថាផ្ទះចាផ្លូវដែលត្រង់បុកទៅគឺចំជាមួយនឹងទ្វារផ្ទះរបស់គាត់ហ្មងគាត់តែងតែគិតថាវាអត់ល្អ Master អញ្ចឹងបើសិនជាមានរឿងកើតឡើងបែបនេះឬក៏គាត់អាចមើលទៅគាត់គិតបែបហ្នឹងអញ្ចឹងអាហ្នឹងគឺអាចជៀសវាងបានទេឬក៏ដូចអ្វីដែលគាត់បានគិតថាវាជារឿងអាក្រក់នោះចា It is not
necessarily bad. There is a common misunderstanding about straight road in front of a door. And because sometimes, yes, it can be bad, but sometimes it can also be very good. បាទទូរទស្សនិកជននៅក្នុងសំណួររបស់កញ្ញាធីរ៉ាដែលសួរថាតើផ្ទះមួយហ្នឹងមានផ្លូវបុកចំពីមុខផ្ទះតែម្ដងតើវាល្អឬមួយអាក្រក់ដែលភាគច្រើនយើងយល់ថាគឺជារឿងដែលល្អតែប៉ុន្តែ Master Han បានលើកឡើងថាវាមិនមែនអាក្រក់ទាំងអស់ទេដោយសារតែរឿងនេះភាគច្រើនមានមនុស្សមួយចំនួនធំគឺយល់ខុសតែតឹងជាមួយនឹងរឿងនេះតែប៉ុន្តែសម្រាប់ផ្ទះមួយដែលមានផ្លូវបុកចំហ្មងគឺវាមានអាចនឹងមានរឿងអាក្រក់ក៏ពិតមែនប៉ុន្តែជួនកាលទៅក៏អាចនឹងមានរឿងល្អផងដែរតកតងជាមួយនឹងករណីដែលមានផ្លូវបុកចំមុខផ្ទះហ្នឹងតែម្ដង Actually, it is a kind of secret from the masters. You have to know that a road in front of you can be good or bad, depending on the way the road goes and how busy is this road. អញ្ចឹងតកតងជាមួយនឹងក្នុងករណីនេះអាចនិយាយបានថាគឺជារឿងសម្ងាត់មួយរបស់គ្រូហុងស៊ុយនីមួយៗដែលគាត់តើតែអញ្ជើញគាត់ទៅរៀបចំទៅគាត់ប្រាប់តែថ្ងៃនេះ Master Han ធ្វើការប្រាប់ទូរទស្សនិកជនអញ្ចឹងអ្វីដែលយើងត្រូវពិនិត្យទៅលើផ្លូវតែផ្លូវពីមុខផ្ទះរបស់យើងដែលមកនេះគឺជាផ្លូវដែលមានចរាចរណ៍មិនមានញឹកឬមួយក៏អត់ដែររឿងទី1ដែលទូរទស្សនិកជនអាចពិនិត្យមើលដោយខ្លួនឯងបាន When you have a road in front of the door and most of the traffic, or it is a one-way road, go away from the house, then the chi is removed out from the house. And so it is very bad. You lose a lot of chi. ចឹងនៅក្នុងករណីដែរផ្ទះមួយមានផ្លូវតាមមានថាមានផ្លូវឯកទេសតែផ្លូវហ្នឹងមិនមែនមកយើងទេចេញទៅវិញបាទគេថាជិះចេញទៅវិញយើងនៅចំពីមុខផ្ទះចឹងហើយផ្លូវចេញទៅវិញចឹងហ្នឹងអាចចាត់ទុកបានថាជាផ្លូវដែលជាផ្ទះមួយដែលអត់ល្អទេដោយសារតែផ្លូវនេះវាមិនមែននាំរឿងល្អសំណាងល្អមកយើងទេបើជាយកចេញទៅវិញនេះសម្រាប់ផ្ទះដែរក្នុងផ្ទះមួយដែលមានផ្លូវឯកទេសហើយផ្លូវចេញ But when you see the road, the traffic of the road, people and car coming to you, but not too fast. The traffic is not too strong. Then it means this house receives constantly a lot of chi that people can use to make something very good, like prosperity. ទុយទៅវិញបើសិននៅក្នុងករណីផ្ទះមួយមានផ្លូវត្រង់បុកចំផ្ទះដូចគ្នាប៉ុន្តែផ្លូវនោះមិនមែនចេញពីផ្ទះគឺបែរមុខផ្ទះមានថាចរាចរណ៍ផ្លូវហ្នឹងមានឡានមានម៉ូតូមកបើកមកចំពីមុខផ្ទះវិញចាយើងអាចចាត់ទុកបានថាគឺជារឿងល្អហើយវានឹងជួយដល់បង្កើននៅភាពរីកចម្រើនសម្រាប់ផ្ទះឬក៏គេហដ្ឋានរបស់យើងបានដូចគ្នាដែរ But when the traffic is heavy, like you are in a busy city surrounding, a big road in front of you with heavy traffic coming to you, it is dangerous. Because then the chi that come to you is too strong, you cannot handle, and it may destroy you. រឿងមួយទៀតបើសិនជានៅក្នុងករណីដែលផ្ទះមួយមានផ្លូវពីមុខផ្ទះចំដូចគ្នាមានឡានមានម៉ូតូចរាចរណ៍ចំពីមុខផ្ទះត្រឡប់មកទិសបុកមកទ្វារផ្ទះយើងដូចគ្នាក៏ប៉ុន្តែផ្លូវនោះចរាចរណ៍នេះគឺជាចរាចរណ៍ដែលមិនមានញឹកដូចជាផ្លូវនៅក្នុងទីក្រុងធំៗតាមមហាវិថីអញ្ចឹងយើងអាចចាត់ទុកបានថាគឺជាកន្លែងដែលអត់មានហុងស៊ុយល្អទេធ្វើឲ្យកម្លាំងនៃធាតុជីធម្មពលជីនោះវា strong ពេកវាខ្លាំងពេកដែលធ្វើឲ្យការទាញយកនៅធម្មពលជីហ្នឹងទាញយកបានមិនថាមកទាញយកបានបាយជា destroy មានថាបំផ្លាញនៅរឿងល្អៗឬក៏ហុងស៊ុយគេហដ្ឋានយើងថែមទៅទៀតផងនេះជាការលើកឡើងរបស់ Master Han So the road in front of you, in front of the door, coming in gently is very good. If the road goes away, always bad, yes. And if the road come to you but with strong traffic,
then it is dangerous. ចឹងទូរទស្សនិកជនងាយនឹងរំលឹកឡើងវិញខ្លីៗដើម្បីងាយស្រួលចាំពី Master Han តាក់ទងជាមួយនឹងផ្ទះដែលមានផ្លូវចំពីមុខទី1ប្រសិនបើផ្ទះមានផ្លូវចំពីមុខផ្ទះប៉ុន្តែគឺធ្វើដំណើរឯកទិសបែរមុខចេញ ចា មានថាឡានម៉ូតូធ្វើដំណើរទៅធ្វើដំណើរចេញទៅមុខផ្ទះជាវិញគឺចាត់ទុកថាអត់ល្អតែម្ដងប៉ុន្តែសម្រាប់ផ្ទះដូចគ្នាមានផ្លូវចំពីមុខដូចគ្នាធ្វើដំណើរមកជាមួយស្របជាមួយនឹងផ្ទះយើងវិញមានថាធ្វើដំណើរពីមុខផ្ទះមកឡានម៉ូតូមកបុកចំទ្វារផ្ទះរបស់យើងវិញយើងហើយក្នុងករណីដែរចរាចរណ៍ធ្វើដំណើរនោះក្នុងលបឿនមួយយឺតក្នុងលបឿនមួយដែលសំស្របដូចថានៅក្នុងផ្ទះក្នុងបរិយាយើងទៅនឹងអាចចាត់ទុកថាគេឋានហ្នឹងគឺមានហុងស៊ុយល្អរឿងមួយទៀតប្រសិនបើគេឋានមួយមានផ្លូវចំពីមុខផ្ទះដូចគ្នាហើយមានឡានចរាចរណ៍ហ្នឹងចំពីមុខទ្វារផ្ទះដូចគ្នាប៉ុន្តែក្នុងលបឿនមួយលឿនអញ្ចឹងចាត់ទុកថាគេឋាននេះគឺជាគេឋានដែលមិនមានហុងស៊ុយល្អទេនេះជាការលើកឡើងរបស់ Master Han You know, in Feng Shui, we don't just learn by heart, oh, this is good, this is bad, this is good, this is bad. No. In Feng Shui, we use our minds. We think, we analyze with a good understanding of the fundamentals and with a logical thinking. ទូរទស្សនិកជនបញ្ជាក់ម្ដងទៀតពី Master Han មិនមែនយើងគ្រាន់តែមើលប្រើបេះដូងឃើញថាអូកន្លែងនេះស្រឡាញ់ល្អកន្លែងនេះអត់សូវស្រឡាញ់ហុងស៊ុយល្អទេគឺប្រើគំនិតការគិតពិចារណាវិភាគបានច្បាស់លាស់ដែលប្រើជំនាញដោយអ្នកដែលចេះពិតប្រាកដហ្នឹងគាត់ចោះទៅមើលជំនាញពិនិត្យមើលមានពិនិត្យទាំងទ្វារមើលទាំងបរិស្ថានជុំវិញទាំងខាងក្រៅខាងក្នុងឲ្យបានច្បាស់លាស់ទើបគាត់អាចសន្និដ្ឋានបានថាតើហុងស៊ុយកន្លែងនេះល្អឬមួយក៏អត់បើសិនជាគាត់អត់បានវិតម្លៃអត់បានចោះទៅមើលអត់បានវិភាគដោយប្រើត្រីវិស័យរបស់គាត់អត់បានប្រើជំនាញរបស់គាត់ទេអញ្ចឹងមានន័យថាគាត់ក៏មិនអាចមើលដឹងទេថាកន្លែងមួយនេះល្អឬមួយក៏អត់ដែរនេះជាការលើកឡើងរបស់គាត់ ចាឃើញថាការជម្រាបជូនរបស់ Master ពិតជាសមហេតុផលចាពេលខ្លះយើងគិតតែខ្លួនយើងគិតថាផ្លូវដែលបុកចំទៅទ្វារផ្ទះពេលខ្លះក៏វាមិនល្អការលើកឡើងរបស់យើងខ្លួនឯងឯងអញ្ចឹង Master ក៏បានជម្រាបជូនទៅទស្សនិកជននេះថាវាមិនមែនសិតសឹងតែជាមិនល្អនោះទេចាមានទាំងល្អវាមានទាំងអាក្រក់ចា Master នេះខ្ញុំមានសំណួរមួយទៀតចង់សួរតើ Master ថាតើយើងគួរជៀសវាងអ្វីខ្លះចានៅពេលមុននឹងយើងសម្រេចចិត្តទិញផ្ទះថ្មីមួយចា Yes, one more thing you should avoid is a broken mountain like an antenna, big antenna, or a big building with a very cut shape with sharp angles and things like that. Especially if it is in front of your door, if it is closed and high, it can be very dangerous as well. ចឹងទូរទស្សនិកជនសម្រាប់គេឋានវិញនៅខាងមុខផ្ទះ Master Han បានលើកឡើងថាបើសិនជាយើងទិញយើងអាចមើលតែខ្លួនឯងបានទីមួយយើងត្រូវជៀសវាងនៅខាងមុខផ្ទះមិនឲ្យមាននៅក្នុងភាសាបច្ចេកទេសហុងស៊ុយថា broken mountain ដែលសំដៅទៅលើមុខផ្ទះឧទាហរណ៍ថាមានអង្តែនអីមួយចឹងទៅមិនមែនអង្តែនអាតូចៗណាអង្តែនធំបាទអង្តែនធំនៅចំពីមុខផ្ទះហ្នឹងគឺចាត់ទុកថាល្អដែរមួយទៀតតើតើមកអាគារនៅខាងមុខផ្ទះបើសិនជាអាគារដែលធម្មតាមានរូបរាងធម្មតាសំណង់អាគារបែបជ្រុងហ្នឹងមិនសូវជាមានបញ្ហាតែអ្វីដែលបញ្ហានោះគឺសំណង់អាគារមានថាស្ថាបត្យកម្ម design ប្លង់អាគារសំណង់អាគារមានលក្ខណៈញ៉េញ៉ៃមានថារូបរាងអាគារហ្នឹងអាចមានទម្រង់ស្រួចចឹងទៅស្រួចហ្នឹងបែរមុខម្ចាស់យើងចេះទៅអាចមានទម្រង់អាគារផ្សេងដែលមើលទៅវាអាចនឹងជះនៅឥទ្ធិពលអាក្រក់មកកាន់គេដ្ឋានរបស់យើងដែលស្ថិតនៅចំពីមុខអាគារហ្នឹងហ្មងនេះគឺជាកន្លែងមួយដែល Master Han ចង់ជម្រាបជូនទៅកាន់ទូរទស្សនិកជន Yes, and another thing that we consider bad is behind the house. If you have a busy road and more if you have a river behind the back, a flowing water or a flowing road behind the back is considered very bad as well. ចឹងសម្រាប់ខាងក្រោយផ្ទះវិញក៏ Master Han បានជម្រាបជូនទៅកាន់ទូរទស្សនិកជនដែរពលគឺខាងក្រោយផ្ទះណាជៀសវាងខាងក្រោយផ្ទះគឺមានផ្លូវ
ផ្លូវគឺជាផ្លូវដែលមានចរាចរណ៍មានញឹកមានឡានមានម៉ូតូហ្នឹងជិះច្រើននៅខាងក្រោយផ្ទះនៅថានៅយើងនៅមុខផ្ទះតែខាងក្រោយផ្ទះនេះបាច់ជាមានផ្លូវមួយទៀតអាផ្លូវចំពីក្រោយផ្ទះរបស់យើងហ្នឹងគឺមានឡានម៉ូតូជិះច្រើនហ្នឹងទី1ទី2តទៅមួយទន្លេគេថាផ្ទះយើងកុំធ្វើបែរខ្នងទៅទន្លេគេថាទន្លេហ្នឹងសម្រាប់ទៅទឹកទៅលើទឹកដែលមានលំហូរគេថាទឹកហ្នឹងគឺមានទឹកហូរទឹកអីហ្នឹងមិនមែនជាទឹកដែលមិនអាចមូសបានដូចជាបឹងយ៉ាងទៅអញ្ចឹងសម្រាប់នៅខាងក្រោយផ្ទះ Master បានលើក2ទី1គឺផ្លូវដែលមានចរាចរណ៍មិនមានញឹកទី2គឺទន្លេដែលមានទឹកហូរនេះជាការលើកឡើងរបស់គាត់ Then also look at the base, the ground floor. But structure, I explained also already in the for the architecture, is open base, like house on stilts or a building with its ground floor, base floor, very open where the wind blow constantly. It's like cutting your legs all the time. អញ្ចឹងសម្រាប់តម្រង់ផ្ទះមួយទៀតដែលទស្សនិកជនគួរតែពិចារណានិងគិតមើលដែរតែតង់ជាមួយនឹងរឿងហុងស៊ុយគឺផ្ទះដែលនៅខាងជាន់ក្រោមទាត់ដីនេះគឺអត់មានអីសោះមានថាអត់មានធ្វើបន្ទប់អត់មានអីទលាយឧទាហរណ៍ជាស្ដីដូចផ្ទះដែលធ្វើផុតពីដីប្រើតសអញ្ចឹងទៅចាដែលនេះ Master បានលើកឡើងថានៅពេលដែលផ្ទះមួយដែលខាងក្រោមនោះអត់មានអីសោះមានថាខ្យល់វាចេញចូលពេកអញ្ចឹងណានៅខាងក្រោមផ្ទះវាអត់មានបន្ទប់អត់មានអីអត់មានអគារថ្មបាំងអញ្ចឹងទៅ Master លើកឡើងថាបើសិនជាផ្ទះមួយហ្នឹងនៅក្រោមហ្នឹងអត់មានអីអញ្ចឹងមានតាសសរធ្វើផ្ទះផុតពីដីហ្នឹងហាក់បីដូចជាខ្វះជើងទម្រមានថាគ្រឹះវាអត់សូវរឹងមាំដែលធ្វើឲ្យអ្នកនៅលើផ្ទះហ្នឹងមានអារម្មណ៍ថា comfortable មានអារម្មណ៍មានផាសុកភាពមានទំនុកចិត្តក្នុងការរស់នៅ Yes, remember that the base of the house, of the building is its attachment to the ground, the connection to the chi of the earth. So it has to be strong, especially if the building is high, you see. នៅមូលហេតុសំខាន់ដែល Master ថាតកតងមួយអគារដែលនៅផ្ទះឬដែលមានដែលជាប់ជាមួយដីនឹងវាល្អដោយសារតែផ្ទះមួយដែលពេលដែលមានគ្រឹះមានផ្ទះជាប់ជាមួយនឹងដីណាវាទាញយកថាមពលឈីពីធាតុដីពីក្រោមមកវិញអញ្ចឹងរឿងមួយទៀតដែលសំខាន់ណាបើសិនជាយើងធ្វើផ្ទះហ្នឹងកាន់តែខ្ពស់គឺកាន់តែត្រូវការគ្រឹះវាហ្នឹងកាន់តែរឹងមាំហើយគ្រឹះដែលរឹងមាំមិនមែនជាគ្រឹះដែលធ្វើតែអសរ2 3ហើយណាខាងក្រោមហ្នឹងទលីទេគឺត្រូវតែបុកគ្រឹះចូលទៅដីហ្នឹងដើម្បីឲ្យផ្ទះហ្នឹងអប់មួយដីទើបយើងអាចធ្វើសំណង់ថែមប្រហែលជាន់ទៀតទៅតាមបច្ចេកទេសនៃការសាងសង់របស់អ្នកជំនាញចឹងទៅចាអូឃើញថាចាទស្សនិកជនត្រូវតែចងចាំនេះគឺជាកន្លឹះល្អៗរបស់ Master ដែលបានលើកឡើងដូចនេះខ្ញុំបានសួរអញ្ចឹងមានវិធីសាស្ត្រអីខ្លះពេលដែលយើងត្រូវទិញផ្ទះថ្មីយើងជៀសវាងអីគេខ្លះចាខណៈពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនឧបត្ថម្ភដោយវូជីតៅអភិវឌ្ឍចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាស្វាគមន៍អស់លោកអ្នកមកកាន់ចាកម្មវិធី The Power of Feng Shui ជាបន្តចាអញ្ចឹងនៅក្នុងនោះដែរចាសំណង់ដែលសាងសង់រួចហើយចង់សួរថា Master ថាតើមានកត្តាអីខ្លះបន្ថែមពីលើនឹងទៅទៀតនៅពេលដែលសំណង់យើងសាងសង់រួចហើយហ្នឹងចា Yes, you also have to check, as I explained in a previous episode, the dimensions of the house, its shape. ចឹងទូរទស្សនិកជនខ្លីៗមកធ្វើការជម្រាបជូនទៅកាន់ទស្សនិកជនគឺពិនិត្យទៅលើជ្រុងដែលបាទជ្រុងរបស់ផ្ទះឬអាចនិយាយបានថារាងរបស់ផ្ទះតើវាមានរាងយ៉ាងម៉េចដែរដើម្បីមើលដឹងថាតើវាល្អឬមិនអាក្រក់ទីមួយគឺមើលទៅលើរាងឬក៏ជ្រុងរបស់ផ្ទះ As you should know now, the best shape is the square, and the rectangle is also good at the condition that it is not too long. We say that the length should not be more than twice the width. ចឹងសម្រាប់ក្នុងករណីដែលយើងពិនិត្យទៅលើទម្រង់របស់ផ្ទះរាងរបស់ផ្ទះទម្រង់របស់ដីវិញគឺទី1គឺ Master បានលើកឡើងថារាងផ្ទះដែលមានរាងការ៉េមិនមែនផ្ទះមានហាត់ទម្រង់ដីរបស់ផ្ទះមានរាងការ៉េគឺល្អជាងគេផ្ទះដែលមានរាងការ៉េមួយទៀតគឺផ្ទះដែលមានរាងចតុកោណកែងចាចតុកោណកែងចារាងទាំងរាងការ៉េនិងរាងចតុកោណកែងសុទ្ធតែមានជ្រុង4ទាំងអស់
តែសម្រាប់រឿងចតុកោណកែង master បានលើកឡើងថាតម្រងផ្ទះកុំឲ្យវែងពេកចតុកោណតែកុំឲ្យវែងពេកគឺពលគឺបណ្ដោយនេះធ្វើម៉េចកុំឲ្យវែងជាងទទឹងហ្នឹងគុណរហូតដល់2ដងនេះជាការលើកឡើងរបស់គាត់ Also, you look at if any missing parts. The missing part is when you put the rectangle over the floor plan, the house, and you see parts that are not covered by the rectangle. Any missing part can affect the family harmony. ចឹងបើសិនជាផ្ទះហ្នឹងវាខុសទម្រង់ដូចឧទាហរណ៍ជាស្រេចតាក់ទងជាមួយនឹងរៀងចតុកោណកែងហ្នឹងបើសិនជាផ្នែកហ្នឹងលើសចឹងទៅវែងពេកចឹងទៅវាធ្វើឲ្យមានផ្នែកមួយដែលខ្វះទម្រង់នឹងការរៀបចំហុងស៊ុយណាបើអញ្ចឹងបើសិនជាក្នុងករណីដែលទម្រង់ផ្ទះហ្នឹងវាខ្វះហៅថា missing part ហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ភាពសុខដុមរមនានិងសុភមង្គលនៅក្នុងគ្រួសារផងដែរ Beware of very long and narrow houses because in this kind of shape it creates a lot of missing parts. And also people feel squeezed and they feel they lack some freedom. ចឹងក្នុងករណីមួយទៀតបើសិនជាផ្ទះហ្នឹងមានលក្ខណៈរាងវែងឲ្យចង្អៀតចឹងវាក៏ជាបញ្ហាមួយដែរដោយសារតែផ្ទះដែលវែងចង្អៀតហ្នឹងគឺធ្វើឲ្យផ្លូវដើរហ្នឹងចង្អៀតដែរដែលធ្វើឲ្យអ្នកម្ចាស់ផ្ទះអ្នកដែលនៅក្នុងផ្ទះហ្នឹងមានអារម្មណ៍ថាទឹះចិត្តមានអារម្មណ៍ថាចង្អៀតចិត្តចឹងដែរធ្វើឲ្យពួកគាត់ហ្នឹងមានអារម្មណ៍ថាมันមានសេរីភាពមានថាមានសេរីភាពតិចតួចក្នុងការរស់នៅចឹងទៅ ចានេះឃើញថាជាការលើកឡើងរបស់ Master អញ្ចឹងបើនាងខ្ញុំក៏ដូចជាទស្សនិកជនពេលខ្លះអាចសន្និដ្ឋានមើលរូបរាងផ្ទះតែមួយផ្លែទេយើងអាចវិនិច្ឆ័យបានថាអូស្រឡាញ់ផ្ទះនេះស្រឡាញ់ផ្ទះនោះពេលខ្លះក៏អាចអញ្ចឹងដែរតាមពិតមិនមែនចេះតែកលេសឃើញគិតដោយខ្លួនឯងទេវាមានត្រង់ទ្រាយរបស់វាផ្សេងទៀតចានៅក្នុងការជជែករបស់យើងសម្រាប់ថ្ងៃនេះមួយថ្ងៃហ្នឹងគឺជជែកតែរឿងខាងក្រៅផ្ទះឥឡូវចង់សួរ Master ម្ដងទៀតចាបន្តទៀតនេះគឺចង់ដឹងពីខាងក្នុងផ្ទះម្ដងវិញ ចាយើងគួររៀបបែបណាខ្លះនៅពេលដែលយើងត្រូវទិញផ្ទះថ្មី Master Then concerning the internal layout you have first to check the heaven heart the center the center when we put the grid over the floor plan the 9 palace grid the area in the center is called the heaven heart it's like the heart of your body and this place should be free of water already. No toilet, no bathroom, no swimming pool, for example. ចឹងតកតងជាមួយនឹងផ្នែកខាងក្នុងវិញឆ្លើយតបទៅនឹងសំណួររបស់កញ្ញាធីរ៉ាទូរទស្សនិកជនក៏ប្រកាសជាឆ្ងល់ដែរតកតងជាមួយនឹងផ្នែកខាងក្នុងបន្ទាប់ពីបានស្ដាប់ច្រើនហើយតកតងជាមួយនឹងការរៀបចំផ្នែកខាងក្រៅនិងការពិនិត្យមើលផ្នែកខាងក្រៅនៃផ្ទះសម្រាប់ផ្នែកខាងក្នុងវិញ Master Han ក៏បានលើកឡើងដែរថាសម្រាប់ក្នុងផ្ទះ អ្វីដែលយើងមើលដំបូងគេគឺបេះដូងដែលផ្ទះមានថាចំកណ្ដាលផ្ទះអញ្ចឹងសំណួរសួរថាតើយើងធ្វើយ៉ាងម៉េចទើបដឹងថាកន្លែងហ្នឹងចំកណ្ដាលបេះដូងនៃផ្ទះគឺមានបន្ទាត់ grid បន្ទាត់ពុះអញ្ចឹងទៅដែលគេអ្នកជំនាញគេចេះហើយគឺមើលទម្រង់របស់ផ្ទះដាក់ទៅកន្លែងដែលកណ្ដាលគេហ្នឹងគេហៅថា heaven heart សំដៅទៅលើបេះដូងចំកណ្ដាលបេះដូងនៃផ្ទះហើយចំកណ្ដាលបេះដូងនៃផ្ទះនេះគឺมันអាចឲ្យមានបន្ទប់ទឹកហើយនឹងអាចនិយាយបានថា swimming pool ឬក៏អាងហែលទឹកនៅចំកណ្ដាលនឹងបាននេះព្រោះដោយសារអីដោយសារតែកន្លែងនេះគឺជាចំណុចដែលសំខាន់ជាងគេដែល Master បានលើកឡើងថាគឺជា heaven heart ដែលសំដៅទៅលើបេះដូងនៃផ្ទះទាំងមូលតែម្ដង ចា The kitchen should not be in the heaven heart as well and also we consider not good to have stairs and elevators in the center alsoឆ្លើយតបទៅនឹងសំណួររបស់កញ្ញាធីរ៉ាហើយទូរទស្សនិកជនក៏ឆ្ងល់ថាអញ្ចឹងតកតងជាមួយនឹង heaven heart ចំកណ្ដាលផ្ទះហ្នឹងអត់ឲ្យមានតាបន្ទប់ទឹកឬក៏អាងហែលទឹកមែនតែប៉ុន្តែមានទៀតរឿងដែលមិនអាចដាក់ចំកណ្ដាលផ្ទះបានមានដូចជាផ្ទះបាយ Master Han លើកឡើងថាក៏មិនអាចដាក់ចំកណ្ដាលផ្ទះចំ heaven heart បានដែរមួយទៀតគឺកម្មចណ្ដើឬក៏ចរាយន្តហ្នឹងក៏មិនអាចឲ្យមាននៅចំកណ្ដាលផ្ទះបានដែរអញ្ចឹងបើសិនជាទូរទស្សនិកជនទៅមើលផ្ទះហ្នឹងចង់ទិញផ្ទះថ្មីមួយហើយទៅដល់ឃើញផ្ទះហ្នឹងនៅចំកណ្ដាលផ្ទះតែម្ដងមានបន្ទប់ទឹកមានផ្ទះបាយមានចដានៅចំកណ្ដាលផ្ទះឬក៏មានចដាយន្តយើងអាចចាត់ទុកបានថាផ្ទះនេះគឺអត់មានហុងស៊ុយល្អទេ Then the rest of the layouts has to be analyzed using specific formulas like the 8 mentioned or
the flying star. So that requires to know them and to know how to apply them in detail, of course. ផ្នែកខាងក្នុងហ្នឹងក្រៅពីយើងពិនិត្យមើលទៅខាងផ្នែកកណ្ដាលហ្នឹងគឺយើងមើលអាផ្នែកផ្សេងៗទៀតដែលប្រើរូបមន្តមួយដែលហៅថា eight mention ឬក៏ពាក្យមួយទៀតដែល master បានលើកឡើងហៅថា flying star ដែលសំដៅទៅលើតារាសាស្ត្រដែលយើងបាន master បានជជែកច្រើនហើយតាក់ទងជាមួយនឹង flying star ឬក៏តារាសាស្ត្រហ្នឹងដែល master គាត់នឹងប្រើជំនាញច្បាស់លាស់និងមានឧបករណ៍ច្បាស់លាស់ដើម្បីសិក្សានិងរៀបចំឲ្យបានត្រឹមត្រូវទៅតាមក្បួនខ្នាត The eight mentions method that in Chinese we call Bachai is a very important one for the design, the internal layout, because it is based on the date of birth of everyone who live in the house. អញ្ចឹងតាក់ទងជាមួយនឹងការរៀបចំផ្នែកខាងក្នុងដែល master បានលើកឡើងនិយាយអំពី eight mention នៅក្នុងភាសាចិនពាក្យកលឹះ key term ក្នុងភាសាចិនគេហៅថាបច្ច័យហ្នឹងគឺសំដៅទៅលើការរៀបចំផ្នែកខាងក្នុងដែលរៀបចំបច្ច័យឬក៏ eight mention ហ្នឹងគឺមើលទៅលើថ្ងៃខែឆ្នាំកំណើតរបស់ម្ចាស់ផ្ទះដែលឬក៏សមាជិកគ្រួសារដែលរស់នៅក្នុងផ្ទះហ្នឹងដើម្បីធ្វើការរៀបចំហុងស៊ុយ Bachai is used for defining the best location for everybody based on their date of birth, the best bedroom, bathroom, kitchen, living room, and so on. អញ្ចឹងសំណួរសួរថាតើរូបមន្តបច្ច័យដែល master បានលើកឡើងហ្នឹងប្រើសម្រាប់ធ្វើអីចាបាទកញ្ញាធីរ៉ាសម្រាប់រូបមន្តនេះ master បានលើកឡើងថាគឺប្រើសម្រាប់មើលទៅលើបន្ទប់ទឹកបន្ទប់គេងកន្លែងទទួលភ្ញៀវឬក៏ផ្ទះបាយសម្រាប់សមាជិកនៅក្នុងគ្រួសារដែលផ្អែកទៅលើថ្ងៃខែឆ្នាំកំណើតរបស់ពួកគាត់មានន័យថាមនុស្សម្នាក់នៅក្នុងបន្ទប់មួយហ្នឹងនៅក្នុងបន្ទប់គេងមួយគឺអាចមើលសម្រាប់ unique គឺសម្រាប់តែគាត់មួយតែម្ដងដែលប្រើរូបមន្តបច្ច័យឬក៏ eight mention ដែល master បានលើកឡើង When you consider the Bachai system, it makes two houses being different, even if they have the same surrounding, the same location, the same direction. Like when you choose between two twin houses, because the layout is different. បាទអញ្ចឹងកញ្ញាធីរ៉ាសម្រាប់ការរៀបចំហ្នឹងរូបមន្តបច្ច័យដែល master បានលើកឡើងគឺសំដៅទៅលើការរៀបចំដែលមើលទៅលើថ្ងៃខែឆ្នាំកំណើតចាមួយទៀតទោះបីជាឧទាហរណ៍ថាជាក់ស្ដែងមានផ្ទះពីរដែលមានរូបរាងតម្រង់ដូចគ្នាក៏ដោយឧទាហរណ៍ជាផ្ទះវិឡាខ្ពស់ចាស់ដែលមានរូបរាងខាងក្រៅឯដូចគ្នាប៉ុន្តែតម្រង់អាចនឹងខុសគ្នាអញ្ចឹងមានន័យថាបើទោះបីផ្ទះខាងក្រៅណារូបរាងខាងក្រៅដូចគ្នាបរិស្ថានជុំវិញហ្នឹងមានដូចគ្នាប៉ុន្តែខាងក្នុងតម្រង់របស់ផ្ទះអាចនឹងខុសគ្នាអញ្ចឹងហើយដែលធ្វើឲ្យការរៀបចំហុងស៊ុយហ្នឹងក៏ខុសគ្នាទៅតាមនឹងដែរសំណួរថាសួរថាហេតុអ្វីគឺអាស្រ័យទៅលើតម្រង់ខាងក្នុងផ្នែកខាងក្នុងអា internal របស់ផ្ទះនោះ So that's why you need to use the system to choose the house that matches the best your family, because it's difficult to change a bedroom, change a bathroom, change a kitchen. So better choose which one is the best for you. អញ្ចឹងសម្រាប់រូបមន្តបច្ច័យជាថ្មីម្ដងទៀតគឺប្រើសម្រាប់ជ្រើសរើសនៅកន្លែងតុបគេងទីតាំងគេងឲ្យត្រឹមត្រូវនិងល្អសម្រាប់សមាជិកគ្រួសារដែលផ្អែកទៅលើសមាជិកនីមួយៗដោយសារតែយើងមិនអាចផ្លាស់ប្ដូរបន្ទប់គេងបានទេយើងមិនអាចវាយចោលសង់ថ្មីបានទេវាពិបាកអញ្ចឹងអ្វីដែល master អាចធ្វើបានគឺរៀបចំទៅតាមលក្ខខណ្ឌនៃថ្ងៃខែឆ្នាំកំណើតរបស់សមាជិកនីមួយៗឲ្យត្រូវទៅតាមក្បួនហុងស៊ុយអូចាអញ្ចឹងពេលប៉ុនជាមួយនឹងរឿងនេះខ្ញុំក៏ចង់សួរទៅ master ថាចុះបើសិនជាផ្ទះដែលយើងទិញមកប៉ុន្តែយើងអត់រស់នៅទេយើងទុកសម្រាប់ជួលតែអញ្ចឹងយើង focus ទៅលើរឿងរៀបចំហ្នឹងឲ្យបានត្រឹមត្រូវឬក៏យ៉ាងម៉េចដែរ master ចា Yes, indeed. When you don't live in a house, its feng shui does not affect you directly. However, it is still your interest when you buy a house for renting it or you buy a property for investment. It is in your interest to do the feng shui, and I will explain why. សំណួររបស់កញ្ញាធីរ៉ាដែលសួរថាតើបើសិនជាផ្ទះមួយហ្នឹងយើងអត់រស់នៅទេដែលយើងគ្រាន់តែទិញដើម្បីទុកសម្រាប់ជួលឲ្យគេបន្តចឹងទៅតែវាយើងត្រូវតែរៀបចំហុងស៊ុយឲ្យបានច្បាស់លាស់និងលម្អិតគ្រប់គ្នាតាមសមាជិកគ្រួសារនីមួយៗឬមួយក៏អត់អញ្ចឹងចម្លើយរបស់ Master Han គឺគាត់លើកឡើងថាជាការពិតយើង
បើសិនជាយើងទិញហើយយើងរស់នៅទេយើងមិនចាំបាច់ធ្វើការសិក្សានិងរៀបចំហុងស៊ុយឲ្យលម្អិតទៅតាមសមាជិកនីមួយៗទេប៉ុន្តែវាល្អដែរបើសិនជាយើងរៀបចំឲ្យបានហុងស៊ុយផ្ទះយើងមានហុងស៊ុយដើម្បីមាននៅហុងស៊ុយដែលល្អនៅពេលដែលយើងទុកសម្រាប់ជួឬក៏យើងទិញហើយដើម្បីទុកលក់ពេលចំណេញពេលក្រោយទៀត For example, you buy a house and you rent it to someone else. You have people inside your house and they pay you the rent and they live there. But if this house has a bad feng shui, what happens? The tenants, the people who live there, they can have problem, especially with money. So probably they have difficult time paying you the rent, or even they cannot pay you the rent anymore, and they have to leave the house, and it will be difficult to get new tenants for getting the money out of the rent. ចឹងទូរទស្សនិកជនចម្លើយរបស់ Master Han បើសិនជាយើងអត់បានរៀបចំកន្លែងដែលយើងទិញផ្ទះមួយហើយយើងអាងថាយើងអត់រស់នៅក្នុងហ្នឹងផងយើងគាត់ណាទិញហើយយើងទុកគេជួលទៅក៏មិនអីដែរតែប៉ុន្តែក៏មានបញ្ហាដែរឧទាហរណ៍ជាក់ស្ដែងប្រសិនបើនៅក្នុងគេអាឋានមួយយើងទិញហើយយើងទុកគេជួលតែយើងអាចបានរៀបចំហុងស៊ុយឲ្យល្អមិនថាផ្ទះហ្នឹងវាមានហុងស៊ុយអត់ល្អអញ្ចឹងនៅពេលដែលគេជួលអ្នកដែលគេមកជួលផ្ទះយើងគេប្រកាសជាអាចនឹងប៉ះពាល់អ្នកគេជួលវិញដោយសារតែផ្ទះអត់មានហុងស៊ុយល្អអាចនឹងប៉ះពាល់អ្នកដែលគេជួលចាគេអ្នកជួលបន្តបាទអញ្ចឹងនៅពេលដែលគេជួលតែមានរឿងអីខ្លះដែលអាចប៉ះពាល់ដល់គេឧទាហរណ៍ថាតាក់ទងមួយលុយគាត់មានបញ្ហារឿងហិរញ្ញវត្ថុដែលគាត់ពិបាករកលុយអញ្ចឹងគាត់រស់នៅអសេរីចម្រើនអញ្ចឹងនៅពេលដែលគាត់រកលុយអត់បានគាត់រកលុយបង់ផ្ទះយើងក៏អត់បានដែរដោយសារតែគាត់ជួលផ្ទះយើងគាត់ត្រូវបង់ថ្លៃជួលមកយើងអញ្ចឹងជួនកាលទៅគាត់អាចរកលុយបង់ឲ្យយើងយឺតឬក៏គ្មានលុយបង់ឲ្យយើងតែម្ដងអញ្ចឹងគាត់ត្រូវឈប់នៅពេលដែលយើងអត់បានរៀបចំហុងស៊ុយអញ្ចឹងនៅពេលដែលគាត់ឈប់ហើយយើងក៏ពិបាករកអ្នកជួលក្រោយទៀតមកជួលផ្ទះយើងដែរហើយនេះគឺជាបញ្ហាដែលទូរទស្សនិកជនគួរតែយកទៅគិតពិចារណាបើសិនជាមានផ្ទះជួល A property with a bad feng shui, like a house, a condo, building, or even a land, is never a good investment. A property with bad feng shui has a low profitability because of all the problem. Also, when you want to sell it back, it is difficult to sell with a good price. ចឹងទូរទស្សនិកជនសម្រាប់អចលនទ្រព្យដែលមានហុងស៊ុយមិនល្អចាត់ទុកបានថាឧទាហរណ៍ដូចជាខុនដូផ្ទះល្វែងផ្ទះដីហ្នឹងយើងអាចចាត់ទុកបានថាគឺជាការវិនិយោគដែលមិនល្អចា៎បាទដោយសារតែបើសិនជាទីតាំងមួយមានហុងស៊ុយល្អប្រកបណាស់ឧទាហរណ៍ផ្ទះជួលយើងក៏មិនអាចជួលបាននៅក្នុងតម្លៃថ្លៃបើសិនជាដីយើងចង់លក់ក៏លក់នៅក្នុងតម្លៃថោកមានហាត់តម្លៃអាចនឹងទាបជាងទីផ្សារចឹងទៅជាការលើកឡើងរបស់គាត់ When a property has a bad feng shui, it is also a source of a lot of expenditure. You spend a lot of money because most of the time a lot of things are broken like this and you can have a lot of leaks, problem with the electricity and things like that. So you have to repair because you are the owner. Also, usually we see problems with the neighbors, problems with the law, lawsuits and things like that. ចឹងសម្រាប់កន្លែងចលនាទ្រព្យឬផ្ទះចឹងទៅទ្រព្យដែលមានហុងស៊ុយល្អយើងឃើញថាអាចនឹងមានបញ្ហាកើតឡើងច្រើនចា៎ស្ដែងឧទាហរណ៍ថាមានបញ្ហាតាក់ទងមួយភ្លើងងាកខូចបញ្ហាទឹកធម្មតាយើងម្ចាស់ផ្ទះយើងត្រូវតែជួសជុលព្រោះផ្ទះរបស់យើងទោះបីយើងជួលគេក៏ដោយនៅពេលដែលគេចេញខូចយើងត្រូវជួសជុលដើម្បីមានជួយក្រោយចឹងបើសិនជាតើតមួយដីអត់មានបញ្ហានេះបញ្ហានោះបញ្ហាមិនចេះចប់មិនចេះហើយចឹងទៅហ្នឹងបើសិនជាក្នុងលក្ខខណ្ឌដែលហុងស៊ុយល្អសម្រាប់ទីតាំងមួយនោះ For example, and I've seen the case many times, even here in Cambodia, lands with bad feng shui, they have a lot of problems. Like the neighbor, they want to cut your land, take a part of it and steal it like this. Also, it is difficult for getting the property title, and also it is difficult to sell it at a good price when you want to sell it.
ចឹងរឿងមួយទៀតដែលសំខាន់ដែរមុននឹងក៏ master ក៏បានលើកឡើងដែរតកតងជាមួយនឹងបញ្ហាជាមួយនឹងអ្នកចិត្តខាង ចា៎ ឥឡូវ master ក៏បានលើកឡើងថាក្នុងករណីនេះយើងក៏ឃើញដែរថាជួនកាលទៅដីនឹងតាំងពីយូរលង់ណាស់មកហើយមកដល់ពេលឥឡូវប្រកែកថាព្រោះខ្ញុំចូលដីផ្ទះណៃនឹង5ម៉ែត្រ2ម៉ែត្រមកទឹកពីទឹកដីតែបន្តិចក៏ឆ្លុះគ្នាចូលឡើងទៅបញ្ហាมันអាចឲ្យធ្វើចេញប្លង់កម្មសិទ្ធិបានទេកាលតាណាដីចំនួនមានផ្ទះពីរសងខាងហ្នឹងផ្ទះហ្នឹងមានចំនួនជាមួយគ្នាប្លង់កម្មសិទ្ធិក៏មិនចេញប្លង់រឹងក៏ចេញមិនរួចព្រោះថាបើសិនជាមានចំនួននេះប្លង់កម្មសិទ្ធិមិនមានតែយើងអាចលក់បានដោយវិធីណាចាអញ្ចឹងនេះក៏ជាបញ្ហាដែរ Exactly. ចាឃើញថាទស្សនិកជនមិនត្រឹមតែការទិញលក់ផ្ទះទេសូម្បីតែដីក៏ដោយក៏មានសារៈសំខាន់ដែរគឺត្រូវតែរកមើលកន្លែងណាមានហុងស៊ុយច្បាស់លាស់ Master ចង់ដឹងថាតើ Master មានកន្លឹះអ្វីខ្លះទៅដល់អតិថិជនរបស់ Master ដែលពេលខ្លះដីកន្លែងគាត់មួយហ្នឹងគឺជាដីទៅទេអត់មានអីសោះតែគាត់ចង់ឲ្យ Master ជួយចាមានកន្លឹះអីខ្លះជួយដើម្បីឲ្យដីគាត់ខ្លាយទៅជាដីមួយដែលមានហុងស៊ុយចាលក់បានថ្លៃក្នុងឧទាហរណ៍យើងទិញមកក្នុងតម្លៃឧទាហរណ៍ថា$20ចាអញ្ចឹងលក់បានតម្លៃ$100អីអញ្ចឹងតែ Master មានកន្លឹះអីខ្លះដើម្បីប្រាប់ទៅដល់អតិថិជនឬក៏មានកន្លែងណាដើម្បីជួយដល់ដីនឹងឲ្យមានហុងស៊ុយខ្លាំងតែម្ដង Master Yes, of course, my customers, when they are aware of the benefits of good feng shui, when they have experienced the good feng shui, they ask me before buying a house or a land, and they think it is worth having my advice because they know the consequences that it can have. ចឹងទូរទស្សនិកជនជាមួយនឹងឥឡូវយើងនិយាយអំពីអតិថិជនរបស់គាត់វិញដែលគាត់ធ្លាប់ស្គាល់ Master Han ពីមុនមកនៅពេលដែលគាត់យល់ដឹងពីហុងស៊ុយមួយចំនួនហើយគាត់ដឹងថានៅពេលដែលហុងស៊ុយល្អនឹងវាជួយឲ្យគេខ្លះបើសិនជាអាក្រក់អាចមានផលវិបាកឲ្យគេខ្លះហ្នឹងគឺមុននឹងគាត់សម្រេចចិត្តទិញកន្លែងគេអាឋានមួយឬក៏ដីមួយកន្លែងគឺគាត់តែងតែមករក Master Han ដើម្បីទៅមើលថាតើកន្លែងនេះគឺជាកន្លែងដែលមានហុងស៊ុយនឹងមានសក្តានុពលឬមួយក៏អត់ដែលអាចនឹងឧទាហរណ៍ថាអាចនឹងទិញទៅក្នុងតម្លៃទាបតែអាចនឹងលក់បានតម្លៃខ្ពស់វិញចា Everyone who has a good knowledge of feng shui, who had significant experience using the feng shui, good or bad, is aware that it is worth paying the feng shui master for helping them choosing a house, a land for buying, even if they buy this property only for investment, because they know the result. So they are ready to pay for our service in order to help them choose the good property. ចឹងសម្រាប់អ្នកដែលគាត់យល់ដឹងពីសារៈសំខាន់ក្នុងការរៀបចំហុងស៊ុយគឺគាត់តែងតែត្រៀមនៅពេលដែលគាត់ត្រៀមចង់ទិញផ្ទះទិញដីឬក៏ធ្វើខុនដូធ្វើអគារអីហ្នឹងគឺគាត់មានកញ្ចប់ថវិកាសម្រាប់ទិញអចលនទ្រព្យផ្សេងហើយក៏គាត់ត្រៀមសម្រាប់ស្វែងរកនៅគ្រូហុងស៊ុយដែលជំនាញដើម្បីឲ្យគាត់មានភាពប្រកបវិជ្ជានិងមានទំនុកចិត្តថាអចលនទ្រព្យឬក៏កន្លែងដែលគាត់ទិញតែក្រុងនឹងទិញគឺជាកន្លែងដែលមានសក្តានុពលដែលមានហុងស៊ុយដែលល្អហើយគាត់អាចនឹងទទួលបានផលប្រយោជន៍នៅក្នុងរយៈពេលវែងឬក៏រយៈពេលខ្លីដែលគាត់នៅកំឡុងពេលដែលគាត់ធ្វើអាជីវកម្មឬក៏រកស៊ីទៅលើកន្លែងមួយហ្នឹង And these people are ready to pay even more than the market price when they find a place with a good feng shui, because they know the value of the good feng shui and they know the value for a long time also. So for them it is worth paying more to make sure they can get this property. ចឹងតើតើមួយរឿងនេះសម្រាប់អ្នកដែលរកស៊ីទិញដីទិញអីហ្នឹងគឺគាត់ដឹងពីតម្លៃនៃហុងស៊ុយចឹងនៅពេលដែលគាត់មើលឃើញថាអូកន្លែងមួយហ្នឹងគឺជាកន្លែងដែលមានសក្តានុពលកន្លែងដែលអាចទិញទៅទុកចំណេញបានគឺជាកន្លែងដែលមានហុងស៊ុយចឹងគាត់ហ៊ានក្នុងការចំណាយដើម្បីទុកចំណេញនៅពេលក្រោយដែលធ្វើឲ្យតម្លៃនៃការលក់អចលនទ្រព្យរបស់គាត់ឬក៏ដីរបស់គាត់នៅកន្លែងមួយហ្នឹងគឺមានតម្លៃខ្ពស់ហើយអាចនឹងខ្ពស់ជាងទីផ្សារទៅទៀតដោយសារអ្វីគឺដោយសារតែទីតាំងរបស់គាត់ហ្នឹងគឺជាកន្លែងដែលមានហុងស៊ុយល្អចឹងទៅ Therefore, if you want to sell your property,
to those kind of buyers who are aware about the feng shui, you should first arrange the feng shui. But then, when the feng shui is better, you could sell it faster and at a better price to the good buyers. ចឹងបើសិនជាទូរទស្សនិកជនមានដីឬក៏មានផ្ទះដែលចង់លក់កញ្ញាធីរ៉ាអាចបើសិនជាកញ្ញាធីរ៉ាមានដែរចង់លក់ចឹងណាអាចរកអ្នកដែលជំនាញធ្វើការសិក្សានិងរៀបចំហុងស៊ុយជាមុនសិនសំណួរសួរថាដីបំរុងនឹងលក់ទៅហើយយកមករៀបហុងស៊ុយទៅអីគឺរៀបទៅដើម្បីឲ្យដីនោះមានហុងស៊ុយល្អនៅពេលដែលរៀបហើយមានថាធម្មតាដីធម្មតាបើសិនជាអត់មានហុងស៊ុយរៀបហើយមានហុងស៊ុយទៅធ្វើឲ្យអ្នកទិញហ្នឹងចាប់ចិត្តជាមួយទីតាំងមួយហ្នឹងធ្វើឲ្យតម្លៃក៏វាថ្លៃចាហើយការលក់ហ្នឹងយើងកម្រងថាក្នុងចិត្តយើងថាដីហ្នឹងបើសិនជាលក់បានបើកន្លះឆ្នាំលក់ដាច់ល្អអញនឹងលក់ដាច់ក្នុងរយៈពេល2ទៅ3ខែអញ្ចឹងវាអាចនឹងលើសពីការរំពឹងទុកអញ្ចឹងនៅពេលដែលយើងរៀបបានហុងស៊ុយល្អចាអញ្ចឹងមានន័យថាការដែលយើងត្រូវទិញផ្ទះឬក៏ទិញដីអីមួយអញ្ចឹងយើងត្រូវតែជ្រើសរើសយកក្បួនហុងស៊ុយពីមុនហើយដើម្បីដូចនេះខ្ញុំបានសួរអញ្ចឹងថាតើ Master អាចជួយឲ្យដីដែលអត់មានអីសោះខ្លាយទៅជាដីមួយដែលមានតម្លៃខ្ពស់តើ Master អាចជួយទៅដល់អតិថិជនរបស់ Master បានអត់ថាដីហ្នឹងគឺប្រកាសជាត្រូវតែបានតម្លៃខ្ពស់តែម្ដងសម្រាប់ Master បន្តតែម្ដងតើអាចជួយទៅដល់អតិថិជនរបស់ Master បានដែរទេ Yes, I can help also my customers when they want to sell a property. First, of course, I will analyze, I will make a clear assessment of the feng shui quality so they know what kind of feng shui they have for the property and they can, for example, adjust the price. If the feng shui is not so good, maybe they have to lower a little bit the price to sell this property. But if the feng shui is very good, they can maybe raise the price. ចឹងទូរទស្សនិកជនសម្រាប់សំណួររបស់កញ្ញាធីរ៉ា Master Han បានលើកឡើងថាគាត់អាចមើលបានទៅលើតំបន់ឬក៏អចលនទ្រព្យណាមួយនៅពេលដែលគាត់ចង់លក់ចេញចា៎ចឹងដំបូង Master Han គាត់នឹងទៅធ្វើការវាយតម្លៃជាមុនសិនវាយតម្លៃទៅលើដីហ្នឹងទីផ្សារចឹងទៅទី2គាត់មើលទៅលើហុងស៊ុយថាតើដីហ្នឹងមានហុងស៊ុយល្អឬមួយក៏អត់សិននៅពេលដែលគាត់មើលឃើញថាអូដីនេះគឺជាដីដែលមានហុងស៊ុយល្អចឹងគាត់អាចនឹងឲ្យបង្កើនតម្លៃថាយើងមានរបស់ល្អហើយហេតុអីយើងលក់ក្នុងតម្លៃថោកយើងត្រូវតែលក់ក្នុងតម្លៃថ្លៃតែបើសិនជាគាត់មើលថាដីរបស់យើងហាក់បីដូចជាមិនសូវជាមានហុងស៊ុយល្អប្រហែលទេបើសិនយើងលក់នៅក្នុងតម្លៃហ្នឹងប្រហែលជាអត់មានអ្នកទិញទេអញ្ចឹងអាចតម្លាក់តម្លៃបន្តិចមកនឹងមានអ្នកទិញលឿន Then after we can try to improve. Everything can be improved. So we try to improve the feng shui of the property, the house, the building, even the land. We can improve the feng shui in some manners, and then my customer with their property improved with the feng shui, they can sell it better and faster. ចឹងតើតោងជាមួយនឹងរឿងហ្នឹងនៅពេលដែលយើងមើលហើយយើងវាតម្លៃហើយ Master គាត់មើលឃើញហើយចឹងគាត់ទៅធ្វើការកែប្រែធ្វើឲ្យមានភាពល្អប្រសើរជាងមុនឧទាហរណ៍ជាក់ស្ដែងដូចជាអតិថិជនរបស់គាត់ហ្នឹងក៏គាត់បានមើលដែរគាត់មានបទពិសោធន៍លើរឿងហ្នឹងហើយ Master បានលើកជារឿយៗថារឿងអ្វីដែលគាត់បានលើកឡើងសុទ្ធតែមានបទពិសោធន៍ឆ្លងតាមរយៈបទពិសោធន៍ដែលគាត់បានឆ្លងកាត់អតិថិជនរបស់គាត់នៅពេលដែលអញ្ជើញគាត់ទៅមើលគាត់បានវិតម្លៃគាត់បានធ្វើការកែប្រែនិងរៀបចំចឹងធ្វើឲ្យតម្លៃអចលនទ្រព្យរបស់គាត់ហ្នឹងគឺលក់បានចេញលឿនហើយក្នុងបាននៅក្នុងតម្លៃមួយដែលគួរជាទីគាប់ចិត្ត And I can also make a certificate and sign under my name to prove the quality, the feng shui quality of this property if they want to show this proof to the buyer. ជារឿងមួយទៀតដែលកាន់តែពិសេសនោះនៅពេលដែលទីតាំងមួយឬក៏កន្លែងអចលនទ្រព្យមួយមិនថាផ្ទះមិនថាដីឬមិនថាអគារទេបើសិនជាឆ្លងកាត់តាមរយៈការធ្វើការរៀបចំហុងស៊ុយរបស់ Master ហើយមុនពេលគាត់លក់មុនពេលដែលអតិថិជនលក់ចេញនោះគឺ Master បានពិនិត្យហើយបានរៀបចំហើយគឺគាត់មាន certificate មានថាវិជាប័ណ្ណបត្រមួយបញ្ជាក់ថាទីតាំងមួយនេះគឺត្រូវបានរៀបចំហុងស៊ុយរួចរាល់ហើយដោយ Master Han អញ្ចឹងម្ចាស់អាជីវកម្មឬក៏ម្ចាស់ដីគាត់មានអំណះអំណាងថាខ្ញុំកន្លែងនេះខ្ញុំបានរៀបចំហុងស៊ុយរួចហើយ
ហើយហុងស៊ុយកន្លែងនេះគឺខ្ញុំហ៊ានអះអាងថាមានហុងស៊ុយល្អសំណួរសួរថាហេតុអីបើខ្ញុំហ៊ានអះអាងថាល្អណែខ្ញុំមាន certificate នេះដែលខ្ញុំហ៊ានអះអាងថាកន្លែងនេះគឺជាកន្លែងដែលមានហុងស៊ុយល្អ ចាហើយនៅវគ្គក្រោយចាអស់លោកអ្នកនឹងបានជ្រាបពីសេចក្តីសង្ខេបឡើងវិញចាពីប្រធានបទរបស់យើងហុងស៊ុយនៃការទិញផ្ទះថ្មីនេះដោយ Master Han ចាខណៈពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិន ឧបត្ថម្ភដោយ វូជីតៅអភិវឌ្ឍ So what you have to remember today is that good feng shui is always a good investment. ចឹងទូរទស្សនិកជនអ្វីដែលយើងត្រូវចាំក្នុងថ្ងៃនេះគឺកន្លែងមួយដែលមានហុងស៊ុយល្អហើយគឺវាក៏ល្អដែរសម្រាប់ក្នុងការវិនិយោគ Whether you want to buy a house or a condo for living, or you want to buy a property for investing or for renting it, with feng shui you can avoid a lot of troubles. ចឹងមិនថាទូរទស្សនិកជនទិញផ្ទះសម្រាប់រស់នៅឬមួយក៏ទិញផ្ទះខុនដូឬក៏កន្លែងដីសម្រាប់ទុកជួលឬក៏ទុកសម្រាប់វិនិយោគចំណេញនៅថ្ងៃក្រោយទេកន្លែងដែលមានហុងស៊ុយល្អគឺតែងតែជៀសនៅបញ្ហាជាច្រើនបាន With feng shui you can save a lot of money by avoiding the bad investments, and with feng shui you can even make more money by choosing the good investment. ចឹងជាមួយនឹងហុងស៊ុយដែលល្អយើងអាចសន្សំលុយបានច្រើននៅក្នុងការដែលយើងមិនចាំបាច់ចំណាយលុយទៅលើការជួសជុលអីចឹងទៅហើយជាមួយហុងស៊ុយយើងក៏អាចធ្វើឲ្យកន្លែងមួយនេះកាន់តែមានតម្លៃខ្ពស់ជាងមុនផងដែរ But in any case, and especially if someone tells you, oh, go ahead, this property has a very good feng shui, you need to have the proof. ចឹងបើសិនជាក្នុងលក្ខខណ្ឌដែលយើងទៅទិញដីទិញផ្ទះឬក៏ខុនដូកន្លែងណាមួយហើយម្ចាស់អាគារឬម្ចាស់អចលនទ្រព្យនោះអះអាងថាកន្លែងខ្ញុំគឺជាកន្លែងដែលមានហុងស៊ុយល្អចឹងអ្វីដែលត្រូវមើលមានអីមកអះអាងថាមានហុងស៊ុយល្អ ចា So that's all for tonight. Thank you for watching and see you next week. ចាអរគុណទស្សនិកជនគេថានេះគឺជាកន្លឹះដ៏ល្អៗពី Master Han ដែលបានបកស្រាយនៅក្នុងរាត្រីនេះចាហើយក៏អរគុណដល់ Master អរគុណ Thank you Master Thank you ដែលបានចាពន្យល់ចាផ្ដល់យោបល់ដល់ច្រើនចាដែលមានសារៈសំខាន់នៅក្នុងការទិញផ្ទះទៅដល់អតិថិជនឲ្យដឹងថាយើងគួរតែទិញផ្ទះបែបណាចាដែលមានហុងស៊ុយនៅក្នុងក្រុមគ្រួសារឲ្យមានចារកទទួលទានមានបានមានសុភមង្គលនៅក្នុងគ្រួសារជាដើមឡើយអញ្ចឹងទៅចាហើយថ្ងៃនេះផងដែរទស្សនិកជនចាគឺអាចទំនាក់ទំនងមកកាន់ចា Master ផ្ទាល់តែម្ដងដែលមានលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍របស់យើងផ្ទាល់នេះចាហើយកម្មវិធីរបស់យើងក៏មានការចាប់ផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 9 យប់ចានៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV ចាហើយអរគុណលោកអ្នកខណៈពេលនេះយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណនិងសូមគោរពលា